ស៊ីឌីកប្រធាននាយកការប្រតិបត្តិអង្គការមនិធិបង្ការរបួសអាស៊ីមានប្រសាសន៍ថាកម្មករនិយោជិតក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងប្រមាណ740,000នាក់ដែលបានកំពុងប្រថុយគ្រោះថ្នាក់នៅលើដងផ្លូវពេលធ្វើដំណើរទៅមកបំពេញការងារជារៀងរាល់ថ្ងៃដោយការធ្វើដំណើរតាមទោចក្រយានយន្តលោកស្រីបន្តថាដើម្បីបន្តនៅកិច្ចខិតខំប្រឹងប្រែងនិងចូលរួមចំណែកដោះស្រាយបញ្ហានេះឲ្យបានកាន់តែប្រសើរនិងមានប្រសិទ្ធភាពនៅពេលកម្រិតរោងចក្រដៃគូអង្គការមនិធិបង្ការរបួសអាស៊ីតាមរយៈការធ្វើការយ៉ាងជិតស្និទ្ធជាមួយស្ថាប័នរាជរដ្ឋាភិបាលនិងដៃគូពាក់ព័ន្ធនានាបាននឹងកំពុងអនុវត្តសកម្មភាពយ៉ាងសកម្មក្នុងការលើកកម្ពស់សុវត្ថិភាពចរាចរណ៍រួមទាំងសម្រាប់កម្មករនិយោជិតក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងនៅក្នុងប្រទេសកម្ពុជាយោងតាមក្រសួងសាធារណការនិងដឹកជញ្ជូនចំនួនយានយន្តដែលបានចុះបញ្ជីនៅក្នុងប្រទេសពីឆ្នាំ1990ដល់ឆ្នាំ2022មានចំនួនប្រមាណជាង6លានគ្រឿងក្នុងនោះមានម៉ូតូចំនួនជាង5លានគ្រឿងឯកឧត្តមគួមសារឿនអនុប្រធាននាយកដ្ឋានកណ្ដាលសន្តិភាពធ្នប់សាធារណៈជឿជាក់ថាគ្រូបង្គោលទាំងអស់ដែលមានវត្តមានចូលរួមនឹងទទួលបានចំណេះដឹងអំពីការបើកបរទោចក្រយានយន្តដោយសុវត្ថិភាពជំនាញការបើកបរនិងវិធីសាស្ត្រក្នុងការចែករំលែកនិងបង្រៀនបន្តដល់កម្មករនិយោជិតព្រមទាំងបង្កើនការចូលដឹងនិងអេរយាប័តក្នុងការបើកបរប្រកបដោយការទទួលខុសត្រូវបង្កើតផែនការដើម្បីអនុវត្តការបង្រៀនបន្តដល់ក្រុមគោលដៅប្រកបដោយប្រសិទ្ធភាពនិងជំរុញឲ្យមានការអនុវត្តប្រកបដោយនិរន្តរភាពរបាយការណ៍ឆ្នាំ2020កន្លងទៅអ្នកជិះម៉ូតូមានចំនួន 78% នៃចំនួនអ្នកស្លាប់សរុបដោយសារគ្រោះថ្នាក់ចរាចរណ៍ជាមួយគ្នានេះគ្រោះថ្នាក់ចរាចរណ៍នៅក្នុងចំណោមកម្មករនិយោជិតរោងចក្រកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងដែលធ្វើដំណើរតាមម៉ូតូទៅមកបំពេញការងារមានប្រមាណ3063ករណី 90% នៃករណីសរុបនិងមានជនរងគ្រោះប្រមាណ3458នាក់ប.ស.ស. 2022សូមជម្រាបថាកម្មវិធីបង្ការនិងបង្កាន់ការចូលរួមរបស់អង្គការមនិធិបង្ការរបួសអាស៊ីចាប់ផ្ដើមពីឆ្នាំ2022ដោយនឹងបញ្ចប់នៅឆ្នាំ2024ដោយត្រូវបានអនុវត្តជាបន្តបន្ទាប់នៅរោងចក្រចំនួន13ដែលមានអ្នកទទួលផលជាកម្មករនិយោជិតនិងអ្នកបើកបរប្រមាណ 57,000 នាក់នៅខេត្តរាជធានី